សួស្តីបងបងថ្ងៃនេះយើងមកណែនាំពីប្រភេទស្លឹកតែបៃតងមកពីខាងប្រទេសចិនណាបងបងនេះគឺជារូបរាងរបស់តែបៃតងដែលចាំយូរសានយូរតម្រូវឲ្យចូលស្តុកបងបងហើយស្តុកគេគឺបែបហ្នឹងអញ្ចឹងបងបងចង់ដឹងពីវិធីនៃការអប់បែបណាមកតាមដានទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើតែទឹកដោះគោអញ្ចឹងខ្ញុំអប់តែមួយកែវមួយកែវទេតែយើងប្រើប្រាស់ជាមួយនឹងស្លឹកតែបៃតងនេះចំនួន2ស្លាបព្រាបងបងស្លាបព្រាគឺបងបងប្រើរង្វាស់បែបហ្នឹងទៅឬក៏បងបងចង់ថ្លឹងក៏បានដែរ10ក្រាមណាបងបងចំនួនស្លឹកតែ10ក្រាមឬក៏2ស្លាបព្រាហ្នឹងហើយបងដាក់ជាមួយនឹងទឹកក្តៅទឹកក្តៅពុះតែម្ដងបងបង250 ml អប់រយៈពេល5ទៅ8នាទីតាមចំណូលចិត្តចាស់ខ្ចីបន្ទាប់ពីបានទឹកតែហើយបងយកមកឆុងជាមួយនឹងតែគុជដោយដាក់ទឹកតែ150 ml ថែមជាមួយនឹងម្សៅទឹកដោះគោឈ្ងុយនេះបងខ្ញុំប្រើម៉ាក់ហ្នឹងម្សៅទឹកដោះគោឈ្ងុយមួយស្លាបព្រាហ្នឹងសម្រាប់ក្បួនខ្ញុំហ្នឹងបងបងហើយបន្ថែមមួយទឹកដោះគោខាប់40 ml កូរឲ្យសព្វចាក់ចូលជាមួយទឹកកកកែវនេះគឺកែវបេះដូងខ្នាត22អោនហើយរួចរាល់ហើយបងបងប៉ុន្តែកុំភ្លេចសុចជាមួយនឹងទឹកដោះគោឈ្ងុយបន្តិចចូលទៅហើយបន្ថែមជាមួយនឹងគុជសបែបនេះមកគឺអាចទទួលទានបានទេចុះសម្រាប់បងបងដែលគាត់ចង់សាកជាមួយនឹងតែនេះថារសជាតិបែបណាអាច chat ចូល page បានណាបងបង។